មកអាមួយលើនោះបាត់ទៅលើកកកកបើកទាំងហាលសងខាងយាយញ៉ោបាត់មួយមកអានោះឲ្យវាបានណាដេចអត់ឃើញយីច្រាប់យីអីហ៎អានិសង្ឃអានិសង្ឃសៈមិនអានិសង្ឃៈឯងជាងសអានិសង្ឃសៈក្នុងការសុភៅគេអាចសេច្រឡំប៉ុន្តែហ្នឹងហើយហ្នឹងហើយវាអាចគេសរសេរសត្វច្រឡំបន្តិចសេត្រូវវិញមកចានមកមកយីប៉ាក់មកឲ្យកណាដល់បន្តចានពេកសង់លីងលក់ឥឡូវមកប្រឹកមិញយីសេងមួយថ្ងៃ2ទៀតច្រើនពេកកាទេហើយវាលមមលមមភោជនេមតញ្ញតាចុះនេះសើមជួរនេះពីពីនោះនៅតែនៅមួយទៀតតាចូលអាចត្រូវជួនេះទៅតែបើយាយទៀបមើលមិនឃើញសំអង្គុយមុខហើយចាំដោយាយណាទៀបអង្គុយមើលពីក្រោយមិនឃើញដាក់មកមុខគេវិញសញ្ញាសួរអាចង់នោះយាយក៏ដាក់សញ្ញាសួរមិនសញ្ញាខាន់ទេហ្នឹងហើយនោះអ្នកសេគេច្រឡំដៃធំតិចមកយាយអើហ្នឹងហើយ
េសេលុបឲ្យនោះដាក់ដាក់ឲ្យឲ្យនោះវាអត់ត្រូវលុបឲ្យនឹងចេញដាក់ឲ្យវិញទួវិញអត់ទេវាមិញនិយាយសេនោះវាមិនខុសទេបើបាត់សេមួយវាទៅអាយហ្មងហ្នឹងអត់ចេះឃើញមិញអាយតើដាក់ឲ្យវិញទួអឺមិញនឹងនិយាយដាក់អាយគេអានពីក្រោយមកស្អីអាអាយហ្នឹងហើយខ្លះរៀងខុសដែរសេអាត្មាចង្កល់អាត្មាសេអាត្មាកែយកត្រូវដែរព្រោះឃើញទៅសេខ្លះសេខុសដែរតម្លៃនោះក៏ទៅសេព្យាងនំរួតដែរឥឡូវយ៉ាងណាខ្លះមិនបែបណាខ្លះដែរយ៉ាងស្មៃឥឡូវគេទំនើបគេមិនសូវសរសេរផ្ទាល់ដៃឥឡូវគេច្រើនមានអាកុំព្យូទ័រគេប្រើប្រចាំងស្លាយអាត្មាមិនចង់ឲ្យខ្ជិលចឹងពេកទេសុខចិត្តវែងខ្លីសរសេរដៃទៅវាមិនផ្លិចតាមសាលាឯកជនសាលារដ្ឋខ្លះមួយចំនួនគេប្រើកុំព្យូទ័រគេសេស្រាប់គេប្រចាំងតែស្លាយដាក់ក្តារខៀនយកទៅមកណាយូយូលែងចេះសរសេរអស់ចាស់ចាស់វិដើមគិតលេខគិតអីគិតតមាត់គិតទាំងដៃគូសទាំងដៃក៏ចេញដែរឥឡូវដល់ទំនើបពេកប្រដាប់គិតលេខសបោពេក
ដាក់តែអានឹងតាមគិតអត់អានឹងងឹតឆឹងគិតតែចេញអានឹងមានតែសាសាពេកទំនើបពេកយោផ្លិចអស់តែសម័យទំនើបទៅចេះផ្លិចផ្លិចបុរាណបោះបុរាណចោលយកតែសម័យអានឹងយ៉ាប់ហើយអានឹងយើងចេះប្រើទាំងសម័យបុរាណក៏វាល្អឥឡូវមែនតើឥឡូវហ្នឹងគិតលេខគិតអីគិតមាត់ទៅទេអីក្មេងៗឥឡូវគិតអញ្ចឹងទៅណាវាអាងតែតាម៉ាស៊ីនគិតលេខអាកាសយោហ្នឹងគិតទូរស័ព្ទចុចពេចពុកពេចពុកហ្នឹងដល់ឲ្យគិតមាត់ទៅទេគិតដៃគិតលេងចេញហ៎អាហ្នឹងឯងដែលបាត់បង់ការសរសេរហ្នឹងអាហ្នឹងហ៎យាយគាត់អសអញស្មាល់អញ្ចឹងហើយកន្លែងណាមច្បាស់សួរកុំឲ្យទៅសេខុសលែនហេងនឹងសេកែអសខ្លះខ្លះផងមានទម្លាប់សេរាល់ថ្ងៃកែសក់កែជើងកែតួអសផងតែទម្លាប់ទៅសេគឺតកុះយកកុះយកណាហ្នឹងធ្លាប់មកជីវិតអសកវិចកវៀនកវិចកវៀនរៀនកែសេយូយូយូសេរងៃរងៃទៅយូស្អាតហើយកលាសភៅហ្នឹងគេមានបែងចែកតែមួយកលាពីរកលាហ្នឹងយើងស្មានមើលទៅយកពីរកលាឬយកមួយកលាអាសក់ហើយអាជើងវាហ្នឹងយ៉ាងម៉េចឲ្យវាស្មើតាមកលាហ្នឹងទៅវាបានមានកែញ៉ាំងដាក់ហ្នឹងញ៉ាំងទៅនឹងកាលអសគេវាយខុសអញ្ចឹងណាពាក្យខ្លះវាបាត់ទៅយើងថែមវិញមកyou
តើបោះឫស្សីនេះយើងបែកខ្លឹមសារពីពុទ្ធសាសនានិងពីអរិយសាសនាវាមានខ្លឹមសារខុសគ្នាយ៉ាងម៉េចហើយអានិសង្ឃហ្នឹងវាបានត្រំណាត្រំណាក្នុងការគោរពប្រតិបត្តិគេសេះអញ្ចឹងតើយើងតើអ្នកហៅអីសៃអីសៃគេសេះសេះអញ្ចឹងតើយើងម៉ោងយប់ដូចច្រើនយើងម៉ោងថ្ងៃណែដែលនិយាយម៉ោងរៀនម៉ោងយប់ហ៎យើងសះដូចច្រើនជុំគ្នាជាងម៉ោងថ្ងៃនិយាយចឹងនិយាយសក់អត់បាត់មករៀនគេបាត់ផឹកថ្នាំផឹកអីបានធូរបានអីណោះអើយកាយនេះវាប៉ុណ្្នឹងហើយយើយតែចាស់ហើយវាចេះតែពុកចេះអភ័យចេះតែធ្លុះចេះតែធ្លាយចេះតែប៉ះប៉ុនទៅថែទាំទៅរោធរោអាទៅថាឲ្យជានោះគ្មានទេរូបនេះនោះគ្មានពេទ្យប៉ាកែពេទ្យទេវតាណាអាចព្យាបាលមកឲ្យបែកធ្លាយបានពេទ្យក៏ឈឺអ្នកទៅមើលជំងឺក៏ឈឺគឺទាំងអស់ទាំងគ្នាយើងរៀនយើងចំណាំតែ2ទៅថាពុទ្ធសាសនាបែងចែកជា2អឺបែងចែកសាសនាបែងចែកជា2ពុទ្ធសាសនាពីអរិយសាសនាពុទ្ធសាសនានឹងមានលទ្ធិបែបម៉េចខ្លះដូចយើងបានរៀនមកហ្នឹងពីហេរៈសាសនាសាសនាដែលក្រៅពីពុទ្ធសាសនានឹងមានអីខ្លះគេមានលទ្ធិបែបណាខ្លះអាហ្នឹងយើងឆាប់ចាំកន្លែងនោះថែមនេះមួយផងណាកន្លែងយិតយងដាក់ស្អើបានត្រូវស្អើមិនត្រូវឯង
ហ្នឹងហើយវាតែអាត្មាថាខ្ញុំកែវាយខុសអាត្មាសេះអាត្មាកែកន្លែងខ្លះកែហ្នឹងអាត្មាសេះអាត្មាកែមកកណោនៅក្នុងសភៅហ្នឹងហើយយើងជាសេះតាមត្រូវទៅនេះនិយាយដាក់ទាំងអស់ទៅវាមានកន្លែងគាត់Thank you.